ព័ត៌មានបន្ទាប់ជុំវិញបញ្ហាបរិស្ថានហើយក្រសួងពាក់ព័ន្ធតើលោកយល់ឃើញបែបណាលោកកញ្ញុដូចជាការដឹកជញ្ជូនតាមផ្លូវទឹកក៏ដូចជាផ្លូវគោកត្រូវមានការត្រួតពិនិត្យបញ្ហាបច្ចេកទេសដូចជាការក្របនៅសម្ភារៈផ្សេងៗបាទអរគុណលោកការរដ្ឋាភិបាលកាលពីពេលថ្មីៗនេះធានអំយើងទទួលបានវីដេអូលាយចេញពីអ្នកធ្វើការជាមួយក្រុមហ៊ុន ហើយថាផ្លៃអាសចូលមួយកន្លែងដែលក្នុងវីដេអូនោះមើលទៅមានការហុយខ្លាំងអាចប៉ះពាល់ដល់សុខភាពធ្ងន់ធ្ងរណាស់អ្នកដែលធ្វើការផ្ទាល់នៅទីនោះសហការីធ្វើសេចក្តីរាយការណ៍ក្រោយពីទទួលបានព័ត៌មាននេះ TNM យើងបានស្រាវជ្រាវឃើញមានទីតាំងក្រុមហ៊ុនចំនួន2កន្លែងដែលកំពុងនាំចូលផេប្រភេទនេះទីតាំងទី1នៅភូមិផ្សំស្រុកលើកដែកតាមបណ្ដោយផ្លូវជាតិលេខ1និងទីតាំងទី2នៅតាមបណ្ដោយផ្លូវជាតិលេខ5នៅជិតស្ពាន
cái tích thì mỏng và cân đã châu lan hay nên phao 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 dạng thôn thương ngô nơi bóng ôn thì chưa bỏ luôn ở tí ni và mình đang thả ở miền xe và phần na tế bàn chỉ ở miền chẩm nát ca ấy mà lơ khang cầm mùi từng ảnh sau hay chỉ biết miền phao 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 đó cầm cố sát trong cái toa tại mà đóng miền lẽ luôn chưa đá đá đời sai đời sao về hơi pe pe vẫn đang nó đã tới hơi phần tay mà miền chẩm nát ca ấy từng hay chỉ biết chỉ trong cái ấy trong thần nom po đó là cả xuông đại tẹp con xong chui biển đất mơ nó cả lại đang thong và chắc bị thấm cả lại trong ruộng nó đưa là hốt mà chẳng như đang tay mà đóng và propop ba mình tỏ thái nơi tam bản đảo thời chiến lịch bám chật spin break đám có miền cà rốt han xây tiệt được khnía nâng miền cà bông phai thua sầm nắng nỉ phong đá đại thua ở miền phao bạc bò ních can tại thuần ngon nơi lừa phơi đằng hám ba thua tại bảy ní ai dụ can tại khay hao chỉ bị xe bông phong cam có môn sầm ra thua càng nghĩa bảy ní cua bị chà rơ na âm pi sọc hiệp tọt luôn đại khoa cà bị chà rơ na miền phep tuần sau prak hai bận tị bận tuốt mình ai tinh sọc hiệp dương ban ưu tiệt mà giang quen tiếc mà chà cà rốt han rư crom hôn tiếng pi khẳng lời ní bè phuân đằng cà rốt xi bài bông phai sọc mà là phep bị chìp bồ rót mình kết pi ai dụ chỉ vớt nâng anh ăn cột cam có tê rứ sống đập bật sầm phe bài mưa lắc phai rồi coi nhà khóc bông rồi ខ្ញុំមកមកទៅកាប់ពុកកោខ្ញុំមកពុលលោកមកពុលដូចខ្ញុំអាចតែមានបញ្ហាហើយខ្ញុំជាទេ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 ទ
vơ ao phá phoan tại cả khối khát spin bằng nọ. Xong cổ lệ tử mơ rụt hiệp ní, cổng sài triều thi ẩn ấm rốt khuyên cả rần này lịch nơi khổ nộp rực tế bằng khả đế. Xa lòng đặc phép rộng phép ní, bà lịch xa lòng đặc sạch mình ấy tế cho cả đặc rộng bỏ dương tam xa lòng rộng phép ní. Đại bà dân biên cả lịch đòi dạ thả hết nà mùi nốt. Vì nâng bằng cổ phá phoan đọc quân lập hiệp tắc nâng truy vẹ châm rộ nơi khổ nộp tắc xem xế miền phá phá phoan dành khốn thương ngôi lịch trăm rồi đợi tắc tuần lệ mê con hồ chô tới tuần lệ sạp vĩnh xa rạch thiệt bố đại lia chanh mốt viên nâng bóng phản trái nâng chỉ vẹt chùm rộp xanh xinh tiết rồi hốt đọc băng tuần lệ sạp sạp tay xa rạch thiệt bố tiếng ní tớ hồ tạm tắc tuần lệ chô tự băng tuần lệ sạp đại rốt tháp phì bà dưỡng công phong thay kết âm phí và nhà hát bà rịch thán tù tớ phòng nổ xong cổ xuống bà rịch thán nâng sạp bát vẹ
ក្រុមហ៊ុននាំចូលដែលមិនមានការគ្រប់គ្រងត្រឹមត្រូវសូមរកវិធីណាដើម្បីបញ្ជាផលប៉ះពាល់ទាំងនេះសូមបញ្ជាក់ថាមួយរយៈចុងក្រោយនេះ TNM យើងឃើញថាក្រសួងធនធានរ៉ែនិងធម្មពលលោកមានវិធីនានាឲ្យគ្រប់គ្រងតម្រូវឲ្យគ្រប់តង់លើឡានដឹកដីសាច់គ្រួសារដែលបម្រើឲ្យវិស័យសំណង់ដូចគ្នាដូច្នេះក្រសួងបរិស្ថានក៏គួរតែមានវិធីនានាទៅលើករណីនេះផងដែរដែលប្រជាពលរដ្ឋសូមសំណូមពរក៏ដូចជា TNM សូមស្នើដល់ក្រសួងនិងស្ថាប័នពាក់ព័ន្ធមេត្តាជួយពិនិត្យនិងមានវិធីនានាទៅលើក្រុមហ៊ុននាំចូលទាំងពីរខាងលើផងដែរជាពិសេសឯកឧត្តមសាយសំអាលរដ្ឋមន្ត្រីក្រសួងបរិស្ថានមេត្តាមានចំណាត់ការជាបន្ទាន់អង្គភាព TNM យើងខ្ញុំនឹងតាមដានបន្តទៅទៀតថាតើក្រសួងដែលពាក់ព័ន្ធនោះនឹងមានវិធីនានាបែបណាចំពោះករណីខាងលើនេះជាពិសេសប្រជាពលរដ្ឋដែលបានសំណូមពរផងដែរបាទអរលោកលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយនៅព័ត៌មានពិសាដែលសហការីយើងធ្វើសេចក្តីរាយការណ៍អំបញ្ញមិញនេះលោករដ្ឋាយល់ឃើញយ៉ាងណាដែរបាទអរគុណលោកកញ្ញាជុំវិញបញ្ហាដែលប៉ះពាល់ទៅដល់បរិស្ថានការរស់នៅរបស់បងប្អូនជាប្រវត្តិយើងឬជាកម្មករដែលធ្វើការនៅកន្លែងដែលមានផលប៉ះពាល់នោះឃើញតាមដែលខ្ញុំអង្កេតឃើញគឺថានៅកន្លែងណាពីរគោលដៅនៅពីរកន្លែងបាទពីរកន្លែងមានន័យថានៅផ្លូវជាតិលេខ1មួយកន្លែងគឺនៅត្រង់ចំណុចស្រុកលើកដៃតែម្ដងបាទហើយជួយមកកន្លែងទៀតនៅមួយកន្លែងទៀតគឺនៅក្នុងផ្លូវជាតិលេខ5ត្រង់ចំណុចព្រៃក្រាមបាទបាទប្រកបណាស់យោងទៅតាមសហការីយើងដែលធ្វើសេក្រារីការនោះមានទាំងប្រជាពលរដ្ឋធ្វើបទសម្ភាសប្រជាពលរដ្ឋយើងនៅចិត្តនោះគឺមានការត្អូញត្អែខ្លាំងណាស់ព័ត៌មានយ៉ាងណានោះសូមឲ្យថ្នាក់ដឹកនាំក៏ដូចជាអាជ្ញាធរមូលដ្ឋានចុះទៅមើលឬក៏ស្ដាប់បើយោងទៅតាមការបង្ហាញរបស់ប្រជាពលរដ្ឋបានដាក់ពាក្យប្តឹងច្រើនលើកច្រើនសារហើយនៅឯតំបន់ព្រៃក្រាមយើងនេះផ្លូវជាតិលេខ5លោកកៅរដ្ឋាអញ្ចឹងហើយវាពាក់ព័ន្ធខ្លាំងណាស់បងប្អូនវាពាក់ព័ន្ធខ្លាំងមែនទែនពាក់ព័ន្ធនឹងការដឹកសឡង់នីមួយនីមួយមិនគ្រប់ក៏មានបញ្ហាបើបញ្ហាលិចសឡង់ទៅវិញវាទៅជាមានបញ្ហាតែទៀតណាជាក់ស្ដែងសហការីយើងបានផ្ដិតរូបភាពដែលលិចសឡង់នៅឯបរទេសឃើញថាពេលលិចភ្លាមគឺគេហៅថាអាចផេះដែលផេះជាផេះសំណងធ្វើលាយជាមួយសំណងធ្វើឲ្យសំណងរឹងមាំនោះវាទៅជាសាយភាយពាក់ព័ន្ធទៅលើទន្លេមេគង្គចាញ់ពីទន្លេមេគង្គចូលទន្លេសាបអញ្ចឹងហើយវាប៉ះពាល់អីខ្លះនៅក្នុងទឹកយើងវាប៉ះពាល់បរិស្ថានវាប៉ះពាល់ត្រីវាប៉ះពាល់អ្វីៗទាំងអស់ដែលប្រជាពលរដ្ឋយើងអាស្រ័យផលបើយកទឹកនឹងទៅស្រោចដំណាំក៏មានបញ្ហាដែរបាទអញ្ចឹងបានបងប្អូនសំណូមពរទៅដល់ថ្នាក់ដឹកនាំក៏ដូចជាក្រសួងដែលពាក់ព័ន្ធជាពិសេសតាមយល់ឃើញរបស់ខ្ញុំលោករដ្ឋាបាទគឺខ្ញុំយល់ឃើញថាក្រសួងបរិស្ថានក្រសួងបរិស្ថានមិនគួរណារំលងជំវិញបញ្ហានៃការនាំចូលហេះគេហៅថាអាចផេះនេះដែលផេះសំណងគេហៅថាយកទៅលាយជាមួយសំណងលាយជាមួយនឹងអ្វីៗដែលវាធ្វើឲ្យសំណងរឹងមាំបាទការនាំចូលរីរដ្ឋាភិបាលមិនហាមឃាត់ទេនេះជាគេហៅថាជំនួយនឹងសេដ្ឋកិច្ចប៉ុន្តែសូមឲ្យមានការរៀបចំឲ្យបានត្រឹមត្រូវបូមដាក់ឡានតើមានគេហៅថារបៀបណាសឡង់របៀបណាធ្វើឲ្យប្រជាពលរដ្ឋយើងមើលទៅវាកក់ក្ដៅអញ្ចឹងសូមឲ្យអ្នកក្រសួងដែលខ្ញុំបានជំរាបអំបញ្ញមិញថាក្រសួងបរិស្ថានគួរណាស់កុំមើលរំលងប្រជាពលរដ្ឋលោកមិនសប្បាយចិត្តហុយនោះហុយដោយបានធ្វើបទសម្ភាសអញ្ចឹងអញ្ចឹងលោករដ្ឋាភិបាលអញ្ចឹងព័ត៌មានលម្អិតនេះទូរទស្សន៍អនឡាញធានានឹងធ្វើការតាមដានបន្តទៀតតើចំណាត់ការរបស់ក្រសួងពាក់ព័ន្ធជាពិសេសក្រសួងបរិស្ថានមានចំណាត់ការបែបនោះយើងនឹងតាមដានបន្តទៅទៀតបាទអរលោកលោកស្រីនៅនាងកញ្ញាដែលសារពេលវេលាមានកំណត់ខ្ញុំបាទសៃមរាជាមួយនឹងលោកកៅរដ្ឋាសូមលំអោនកាយនិងជម្រាបលាសូមអរគុណបាទ